កម្មវិធីព័ត៌មានដោយអឹមរចនាលោកអ្នកនាងជាទីមេត្រីកម្មវិធីព័ត៌មានរបស់វិទ្យុយើងនារសៀលនេះសូមផ្ដោតសំខាន់ជាពិសេសអំពីការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីយប់រំលងអាធ្រាត្រថ្ងៃសៅរ៍ឈានចូលថ្ងៃអាទិត្យនេះពីបទក្បត់ជាតិភ្លាមក្រោយការចាប់ខ្លួនលោកកឹមសុខារដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយដោយបញ្ជាក់ថាមេបកប្រឆាំងរូបនេះបានខົບខិតគ្នាជាមួយបកពួកដែលជាបរទេសធ្វើឲ្យប៉ះពាល់ដល់កម្ពុជាយ៉ាងណាក៏ដោយគណៈបកប្រឆាំងបានច្រានចោលការលើកឡើងនេះនិងហៅការចាប់ខ្លួនលោកកឹមសុខាថាធ្វើឡើងក្រោមហេតុផលនយោបាយបំពានច្បាប់និងរដ្ឋធម្មនុញ្ញសពិសីជូនព័ត៌មានបើតាមសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលកម្ពុជាការឈានដល់ការចាប់ខ្លួនលោកកឹមសុខានេះគឺធ្វើឡើងក្រោយពេលដែលមានការផ្សព្វផ្សាយវីដេអូឃ្លីបមួយចុះផ្សាយកាលពីថ្ងៃទី9ខែធ្នូឆ្នាំ2013របស់បណ្ដាញ CBN ឬ Cambodian Broadcasting Network ដែលមានទីតាំងនៅប្រទេសអូស្ត្រាលីនិងភស្តុតាងផ្សេងៗទៀតដែលបានបង្ហាញពីផែនការសម្ងាត់នៃការខົບខិតរវាងប្រធានគណៈបកសង្គ្រោះជាតិនិងបកពួកជាមួយបរទេសនៅក្នុងវីដេអូនោះលោកកឹមសុខាលើកឡើងយ៉ាងដូចនេះតាំងពីឆ្នាំ1993ដែលខ្ញុំជាប់តំណាងរាស្ត្រដំបូងអាមេរិកកាំងរដ្ឋាភិបាលអាមេរិកគឺគេហៅខ្ញុំទៅស្រុកអាមេរិកមុនគេបង្អស់ក្នុងនាមអ្នកនយោបាយខ្មែរនៅក្នុងប្រទេសដើម្បីឲ្យយល់អំពីដំណើរការប្រជាធិបតេយ្យគេជួយមួយឆ្នាំខ្ញុំទៅម្ដងមួយឆ្នាំទៅម្ដងតាម93រហូតចុងក្រោយនេះក៏គេបានសម្រេចថាដើម្បីឲ្យប្រទេសកម្ពុជាមានការផ្លាស់ប្ដូរនោះគេត្រូវឲ្យខ្ញុំដកខ្លួនចេញអំពីនយោបាយមកកលៈសិនមកតំណាក់សិនខ្ញុំក៏លាឈប់ពីនយោបាយពីគណៈបកនយោបាយដែលខ្ញុំធ្លាប់នៅឆ្នាំ2002ដើម្បីបង្កើតអង្គការមួយឈ្មោះថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាតើគេឲ្យបង្កើតដើម្បីអីគេថាបើចង់បដូរអ្នកដឹកនាំផ្ដាច់ការយើងមិនអាចទៅជល់ខាងលើទេដូរខាងលើបានមុនដូរលើបានទល់កោះអាក្រមសិនជាយុទ្ធសាស្ត្រនយោបាយរបស់ប្រទេសប្រជាធិបតេយ្យគេធ្វើហើយសហរដ្ឋអាមេរិកដែលគេជួយខ្ញុំនេះគេឲ្យខ្ញុំយកម៉ូដែលតាមនៅប្រទេសយូហ្គោស្លាវីឬស៊ើប៊ីដែលគេបដូរមានផ្ដាច់ដឹកនាំផ្ដាច់ការមីឡូសេវិចបានមីឡូសេវិចរត់ក្រោះសម្បើមណាបងប្អូនប៉ុន្តែគេបដូរបានដោយសារគេធ្វើយុទ្ធសាស្ត្រហ្នឹងហើយគេយកបទពិសោធន៍ហ្នឹងមកឲ្យខ្ញុំធ្វើនៅស្រុកខ្មែរសម្រាប់រដ្ឋាភិបាលកម្ពុជាការលើកឡើងរបស់លោកកឹមសុខាបង្ហាញពីអំពើខុបខិតជាសម្ងាត់និងអំពើក្បត់ជាតិដោយមានចែងនិងផ្ដន្ទាទោសតាមញត្តិនៃមាត្រា443ក្នុងផ្នែកទី1ស្ដីពីអំពើក្បត់ជាតិនិងអំពើចារកម្មដោយឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃអាទិត្យនេះបានប្រកាសថ្កោលទោសចំពោះទង្វើរបស់លោកកឹមសុខាមិនត្រឹមតែប៉ុណ្ណោះលោកក៏បានព្រមានទៅបរទេសទាំងឡាយមិនឲ្យលូកលាន់កិច្ចការផ្ទៃក្នុងរបស់កម្ពុជាជាដាច់ខាតជាការកត់សម្គាល់ភ្លាមក្រោយការចាប់ខ្លួនលោកកឹមសុខាគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយថ្កោលទោសយ៉ាងដាច់អហង្ការនិងចាត់ទុកថាការចាប់ខ្លួនលោកកឹមសុខាធ្វើឡើងដោយតក់ក្រហល់នេះគឺក្រោមហេតុផលនយោបាយនិងជាទង្វើបំពានច្បាប់និងរដ្ឋធម្មនុញ្ញបំពានច្បាប់និងរដ្ឋធម្មនុញ្ញក៏ដោយសារតែការចាប់ខ្លួននេះធ្វើឡើងទាំងកណ្ដាលយប់អាធ្រាត្រនិងខណៈដែលលោកកឹមសុខាគឺជាអ្នកតំណាងរាស្ត្រដែលមានអភ័យឯកសិទ្ធិព្រមជាមួយគ្នានេះគណៈបកសង្គ្រោះជាតិបានអំពាវនាវឲ្យអាជ្ញាធរមានសមត្ថកិច្ចដោះលែងលោកកឹមសុខាជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌនិងអំពាវនាវដល់សហគមន៍អន្តរជាតិជួយអន្តរាគមន៍ដើម្បីឲ្យមានការដោះលែងព្រមទាំងបញ្ឈប់ការគំរាមកំហែងគៀបសង្កត់តាមគ្រប់រូបភាពពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចលើគណៈបកប្រឆាំងនិងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់តទៅទៀតសូមបញ្ជាក់ថានៅយប់ថ្ងៃសៅរ៍ឈានចូលថ្ងៃអាទិត្យសមត្ថកិច្ចរាប់សិបនាក់បានសម្រុកឡោមព័ទ្ធនិងចាប់ខ្លួនលោកកឹមសុខាដែលគ្មានដីកាពីតុលាការនៅគេហដ្ឋានរបស់លោកដែលស្ថិតនៅសង្កាត់បឹងកក់2ខណ្ឌទួលគោកនៅក្នុងប្រតិបត្តិការរបស់សមត្ថកិច្ចចម្រុះដដែលនេះលោកកឹមសុខាត្រូវបានវាយខ្នោះអូសចេញពីគេហដ្ឋានរបស់លោករួចរុញចូលរថយន្តរបស់សមត្ថកិច្ចតែម្ដងដោយលោកកឹមសុខាមិនបានមានប្រសាសន៍អ្វីនោះឡើយលោកអ្នកនាងភ្លាមក្រោយការចាប់ខ្លួនលោកកឹមសុខាមានព័ត៌មានថាលោកត្រូវបានបញ្ជូនទៅកាន់ពន្ធនាគារក្នុងខេត្តត្បូងឃ្មុំប៉ុន្តែរហូតមកទល់ពេលនេះកូនស្រីរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាមិនទាន់ដឹងថាឪពុករបស់នាងត្រូវសមត្ថកិច្ចយកទៅទីណានោះទេដោយឡែកលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធធម៌បានគូបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាការឃុំខ្លួនលោកកឹមសុខាអាចធ្វើឡើងនៅពន្ធនាគារខេត្តមួយណាក៏បានដែរក្រោមរូបភាពសន្តិសុខសណ្ដាប់ធ្នាប់នេះបើតាមលោកចិនម៉ាលីនតកតងទៅនឹងការចាប់ខ្លួនលោកកឹមសុខានេះដែរឥឡូវនេះក្រុមមេធាវីគណៈបកសង្គ្រោះជាតិកំពុងតែសិក្សាទៅលើវីដេអូឃ្លីបរយៈពេលជាង10នាទីដែលកំពុងតែចែកចាយយ៉ាងប្រុងព្រាតពេញបណ្ដាញសង្គមជាវីដេអូដែលអាជ្ញាធរអះអាងថាគឺជាភស្តុតាងមួយសំខាន់ឈានទៅដល់ការចាប់ខ្លួនលោកកឹមសុខានៅក្នុងវីដេអូនោះប្រមុខបកប្រឆាំងនិយាយថាលោកបានទទួលការបណ្ដុះបណ្ដាលពីសហរដ្ឋអាមេរិកដើម្បីផ្លាស់ប្ដូររបបដឹកនាំកម្ពុជាលោកមេ
ធាវីសំសុគង្គដែលជាមេធាវីការពីក្តីឲ្យគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងថាការចាប់ខ្លួនលោកកឹមសុខាធ្វើឡើងខុសនីតិវិធីដោយសារតែការចុះចាប់ខ្លួននេះធ្វើឡើងទាំងពាក់កណ្ដាលយប់ទោះជាសមត្ថកិច្ចអះអាងថាជាបទល្មើសជាក់ស្ដែងក៏ដោយក៏សមត្ថកិច្ចគួរណាតែចាំដល់ម៉ោង 6 ព្រឹកដែរម្យ៉ាងទៀតការចាប់ខ្លួននេះធ្វើឡើងដោយគ្មានដីកាពីតុលាការទេនេះបើតាមលោកសំសុគង្គបាទតែតើតើទៅនឹងការចាប់ខ្លួនហើយនឹងការខកខ្លួនហើយនឹងការយកទៅឃុំខ្លួននេះបើតាមខ្ញុំទទួលបានតាមសារព័ត៌មានឬជាតាមបណ្ដាញសារព័ត៌មាន Fresh News ហ្នឹងឃើញថាសមត្ថកិច្ចមកចូលមកខាត់មកចាប់ខ្លួនគាត់នៅមកដល់ទីលំនៅឋានរបស់អាដាមហើយបើយើងពិនិត្យអំពីនីតិវិធីច្បាប់គឺតើតើនឹងការប្រតិបត្តិតើតើនឹងការខាត់ខ្លួនទោះបីជាមានជាបទល្មើសជាក់ស្ដែងក៏ដោយបើនៅក្នុងពេលយប់គឺសមត្ថកិច្ចមិនអាចមកចូលទៅក្នុងលំនៅឋានរបស់ជនសង្ស័យដូចជាជនណាមួយតែថាទៅក្នុងផ្ទះឬក្នុងលំនៅឋានទេគឺសមត្ថកិច្ចទៅរងចាំរហូតដល់ពេលម៉ោង 6 ព្រឹកនៅថ្ងៃបន្ទាប់ទើបសមត្ថកិច្ចមានការចូលទៅឆែកឆេរឬក៏ចូលទៅខាត់ខ្លួនដល់ផ្ទះរបស់ជនចាប់សង្ស័យនោះនេះទៅជាមួយហើយចំណុចទី2បើតាមព័ត៌មានដែលបានទទួលបានដែរនោះគឺថាការខាត់ខ្លួននោះមិនឃើញមានកិច្ចការពីតុលាការទេគឺមានតែសមត្ថកិច្ចហើយនឹងមានតំណាងអាយកាមួយគាត់មកចូលរួមក្នុងប្រទេសហ្នឹងអញ្ចឹងមានថាការខាត់ខ្លួននេះអាចដូចជាមានការតក់កុហកហើយនឹងមិនគ្រប់ទៅតាមនីតិវិធីច្បាប់ហើយតើតើទៅនឹងអង្គហេតុលំអិតទៅខ្ញុំអត់បានសិក្សាបាត់ពីនៅទេប៉ុន្តែក្រុមមេធាវីរបស់គណៈបកឬជាក្រុមមេធាវីដែលនឹងការពីឲ្យអាដាមនឹងកំពុងតែមានការជួបប្រជុំគ្នាដើម្បីសិក្សាពីបញ្ហាផ្លូវច្បាប់ដូចជាបញ្ហាសិទ្ធិក្នុងការរំលោភសិទ្ធិរបស់អាដាមកឹមសុខានៅក្នុងតែតុងទៀតយកគាត់ហ្នឹងលោកមេធាវីបានមើលឃើញវីដេអូរយៈពេល10នាទីដែលចែកផ្សាយយ៉ាងព្រមព្រៀងនៅលើបណ្ដាញសង្គមដែរទេចាតើតើនឹងការលើកឡើងរបស់អាដាមខ្ញុំបានឃើញដែរវីដេអូដែលគេដែលខាងសារព័ត៌មាន Fresh News បានបង្ហោះនោះប៉ុន្តែអ្វីដែលខ្ញុំមិនអាចថាវាជារឿងដោយការចោទប្រកាន់ឬចោទប្រកាន់នោះដោយសារក្រុមមេធាវីកំពុងតែសិក្សាអំពីអង្គហេតុក៏ដូចជាសិក្សាអំពីអ្វីដែលអាដាមបានលើកឡើងនៅក្នុងឆ្នាំ2013ប៉ុន្តែបើយើងនិយាយអំពីបទមួយចាស់ស្ដែងវាហួសពេលវេលានៃដែលចូលក្នុងនិយមន័យនៃបទមួយចាស់ស្ដែងដោយសារវីដេអូឃ្លីបនោះគឺអាដាមបាននិយាយតាំងពីឆ្នាំ2013ប៉ុន្តែយើងអត់ដឹងថាគាត់និយាយឬមួយក៏ជារឿងមួយដែលថាមានការធ្វើអីផ្សេងតាមបែបបច្ចេកវិទ្យាឡើយទេប៉ុន្តែនេះបើយើងមើលនៅក្នុងវីដេអូឃ្លីបនេះឃើញមានរូបភាពរបស់អាដាមនៅក្នុងហ្នឹងប៉ុន្តែអ្វីដែលគេថាវាជារឿងបទមួយចាស់ស្ដែងគឺជារឿងមួយមិនអាចទទួលយកបានទេថាបទមួយចាស់ស្ដែងដូចតែវីដេអូឃ្លីបនេះគឺបានបង្ហោះនៅក្នុង page ក្នុង Facebook account របស់អាដាមប៉ុន្តែតាមពិតវីដេអូឃ្លីបមិនដែលជាបង្ហោះចេញពីណាប៉ុន្តែពីប្រភពមកថាមកពីខាងកូនខ្មែរអញ្ចឹងយើងឃើញថាវាជារឿងមួយអ្នកផ្សេងជាអ្នកបង្ហោះប៉ុន្តែមកឲ្យអ្នកផ្សេងមួយទៀតទទួលខុសត្រូវចំពោះរឿងបទល្មើសជាក់ស្ដែងនេះមកនៅក្នុងសំណុំរឿងនេះដែរលោកអ្នកនាងប្រសិនបើតុលាការរកឃើញថាលោកកឹមសុខាមានទោសក្បត់ជាតិមែននោះគណៈបកសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលនេះបើតាមការបញ្ជាក់អះអាងរបស់លោកជិនម៉ាលីនដែលជាអ្នកនាំពាក្យក្រសួងយុតិធធម៌នៅក្នុងបទសម្ភាសន៍ជាមួយនឹងសឿងភេរៈលោកជិនម៉ាលីនក៏បានពន្យល់អំពីអំពើក្បត់ជាតិនិងទោសទណ្ឌនៃបទល្មើសនេះផងដែរសូមស្ដាប់បទសម្ភាសន៍រវាងសឿងភេរៈនិងលោកជិនម៉ាលីនជំរាបសួរអាដាមជិនម៉ាលីនបាទជំរាបសួរបាទអរគុណអាដាមដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះអាដាមជិនម៉ាលីនដោយអាដាមបានជ្រាបស្រាប់ហើយថាលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីយប់រំលងអាទិត្យឈានចូលថ្ងៃទី3ខែកញ្ញាក្រោយពីមានការផ្សព្វផ្សាយវីដេអូមួយដែលជាការលើកឡើងរបស់លោកកឹមសុខាជំវិញការគាំទ្រពីសហរដ្ឋអាមេរិកសកម្មភាពនេះត្រូវបានរដ្ឋាភិបាលចាត់ទុកថាជាអំពើក្បត់ជាតិហើយមន្ត្រីនគរបាលចាត់ទុកថានេះគឺជាបទល្មើសជាក់ស្ដែងអាដាមបើតាមការប្រឆាំងវីដេអូនេះបានផ្សព្វផ្សាយកាលពីខែធ្នូឆ្នាំ2013តើអាជ្ញាធរអាចហៅថាជាបទល្មើសជាក់ស្ដែងដូចម្តេចបានបាទអាដាមបាទយើងឃើញថាវីដេអូនេះគឺបានថតតាំងពីឆ្នាំ2013មែនក៏ប៉ុន្តែសកម្មភាពនៃការចាក់ផ្សាយ
វីដេអូនេះគឺបានបន្តរហូតដល់យុគមិញទៅចាប់ខ្លួននេះតែម្ដងអញ្ចឹងបានជាសមត្ថកិច្ចកំណត់ថាបទល្មើសនេះគឺជាបទល្មើសជាក់ស្ដែងណាទោះបីជាទង្វើប្រព្រឹត្តហ្នឹងវានៅពីមុនយូរមកហើយក៏ដោយក៏ប៉ុន្តែសកម្មភាពនៃការផ្សព្វផ្សាយទង្វើហ្នឹងវាតែឲ្យកើតទៀតរហូតមកដល់ពេលចាប់ខ្លួននោះអាហ្នឹងគឺស្ថិតនៅក្នុងបទល្មើសជាក់ស្ដែងហើយអញ្ចឹងបានជាសមត្ថកិច្ចគាត់មានចំណាត់ការក្រោមប្រភេទបទល្មើសជាក់ស្ដែងបាទអាដាមហេតុអ្វីបានជាសមត្ថកិច្ចឬក៏អាជ្ញាធរនឹងមិនមានវិធានការភ្លាមនៅពេលដែលវីដេអូនោះផ្សព្វផ្សាយឬក៏នៅពេលដែលអាដាមកឹមសុខាគាត់បានមានប្រសាសន៍កាលពីខែធ្នូឆ្នាំ2013នោះបាទហ្នឹងជួនកាលអាចសមត្ថកិច្ចគាត់មិនទាន់មានតម្រុយឬក៏មានមូលដ្ឋានគ្រប់គ្រាន់ទាំងពីកងផ្សេងទៀតដែលកំណត់ចោទកម្មទៅលើបទណាមួយណាអញ្ចឹងទេបានជាពេលនោះអាចអាជ្ញាធរមានសមត្ថកិច្ចមិនទាន់មានចំណាត់ការក៏ប៉ុន្តែនៅពេលដែលសកម្មភាពនេះនៅតែបង្ហោះនិងចែកផ្សាយតមកទៀតហើយអាជ្ញាធរសមត្ថកិច្ចអាចមានផ្ោះតាំងឬក៏តែអីកណាថ្មីមួយចំនួនទៀតរឹងមាំដែលអាចកំណត់ថាមានភាពសមនៃបទល្មើសគ្រប់គ្រាន់ទើបសមត្ថកិច្ចចាត់ចំណាត់ការភ្លាមតែម្ដងបាទអាដាមសកម្មភាពនេះត្រូវបានរដ្ឋាភិបាលចាត់ទុកថាជាអំពើក្បត់ជាតិអាដាមអាចបញ្យល់បានទេថាអ្វីទៅជាទោសក្បត់ជាតិអំពើក្បត់ជាតិនោះបាទហ្នឹងអាចថានឹងមានការតវ៉ាក្តីគ្នានៅតុលាការណាពីព្រោះខាងព្រះញ្ញាគាត់អាចជួយការចោទប្រកាន់តាក់ទងទៅនឹងអំពើក្បត់ជាតិដោយទាំងឲ្យផលគ្រប់គ្រាន់ភាពសមនៃបទល្មើសដែលកើតមាននៅពេលគាត់ធ្វើអធិប្បាយហ្នឹងហើយជួបផ្សំជាមួយនឹងបញ្ញត្តិនៅក្នុងក្រមព្រំដែនបាជាតិណាបាទនេះថាវាជាអំពើដែលមានការខុបខិតជាផែនការសម្ងាត់ជាមួយនឹងបរទេសក្នុងការបង្កនៅបញ្ហាចរាចរណ៍ឬមួយក៏ផ្ដួលរំលំឬក៏ផ្លាស់ប្ដូររដ្ឋាភិបាលនេះគឺជាភាពសំខាន់ដែលចាត់ទុកថាជាបទល្មើសក្បត់ជាតិមានបញ្ញត្តិនៅក្នុងក្រមព្រំដែនរបស់យើងចឹងទេប្រសិនបើគាត់យល់ថានេះមិនមែនជាបទល្មើសក្បត់ជាតិទេមិនមានភាពសំគ្រប់គ្រាន់ទេគឺគាត់អាចធ្វើការតវ៉ាក្តីនេះនៅតុលាការជាបន្តទៀតជាមួយនឹងសមត្ថកិច្ចជាពិសេសគឺព្រះញ្ញាទាំងបាទអាដាមតាក់ទងជាមួយនឹងស្ថានទម្ងន់ទោសវិញថាតើមានកម្រិតអីបែបណាដែរបាទក្នុងបទល្មើសនេះគឺឥឡូវគឺថាគឺអាតុលាការគឺអាចព្រះញ្ញាគាត់អាចធ្វើការចាប់ប្រកាន់តាមរយៈបទមើលថាបទល្មើសក្បត់ជាតិតាមមាត្រា943ណាចឹងទីបញ្ញត្តិនេះគឺជាទោសក្រិតដែលអាចមានទោសនៅរយៈពេលពី5ឆ្នាំឡើងទៅបាទក៏ប៉ុន្តែគាត់ថាអាចបទល្មើសផ្សេងទៀតដែលអាចរកឃើញគូផ្សំនៅបទល្មើសនេះគឺអាចបញ្ជាក់នៅពេលក្រោយទៀតនៅពេលដែលបញ្ញាក៏ធ្វើការចាប់ប្រកាន់ទៅការបាទប្រសិនបើរកឃើញថាមានទោសដោយការចាប់ប្រកាន់ដោយការចាប់ខ្លួននៅពេលនេះមែនថាតើអាចប៉ះពាល់ទៅដល់គណៈបក្សសង្គ្រោះជាតិដែរទេបាទហ្នឹងទៅតាមបទបញ្ញត្តិនៃច្បាប់ស្តីពីគណៈបកនយោបាយផ្លូវរបស់យើងតែកាលណាប្រធានគណៈបកគាត់បានប្រព្រឹត្តបទល្មើសគាត់ខ្លាចទៅជាទណ្ឌទៅហើយវាអាចប៉ះពាល់ទៅលើសកម្មភាពនយោបាយរបស់គណៈបកណាអាចមានការរំលាយគណៈបកឬមួយក៏ចំណាត់ការផ្សេងទៀតទៅបញ្ញត្តិនៅក្នុងច្បាប់ស្តីពីគណៈបកនយោបាយថ្មីរបស់យើងបាទអាដាមតើតើនឹងការចាប់ខ្លួនអាដាមកឹមសុខានេះដែរថាតើរដ្ឋាភិបាលមិនមានការព្រួយបារម្ភទេចំពោះការរិះគន់ពីសហគមន៍អន្តរជាតិបាទខណៈដែលការបោះឆ្នោតនឹងជិតឈានចូលមកដល់ហើយបាទជាការព្រួយបារម្ភយើងមិនមានអីព្រួយបារម្ភប្រមាណទេព្រោះយើងមានអំណាចផ្លូវច្បាប់និងទាំងឯកគ្រប់គ្រាន់ហើយណាមួយយើងជារដ្ឋាភិបាលមួយដែលជានីតិរដ្ឋគឺថាយើងមានរដ្ឋាភិបាលគ្រប់គ្រាន់ក្នុងការធ្វើចំណាត់ការទៅលើច្បាប់រួមទាំងពលរដ្ឋកម្ពុជាផងដែរក៏ដូចជាពលរដ្ឋបរទេសដែលមានផែនការបង្កនូវកិច្ចចរាចរណ៍អភិសុខអសន្តិសុខក៏ដូចជាការផ្ដួលរំលំរដ្ឋាភិបាលសំខាន់ឲ្យតែរដ្ឋាភិបាលមានតល័យកនិងវិធានការច្បាស់លាស់មានមូលដ្ឋានច្បាប់គ្រប់គ្រាន់ក្នុងការធ្វើចំណាត់ការដើម្បីទប់ស្កាត់នៅទង្វើទាំងឡាយដែលជាទង្វើមួយនាំឲ្យមានកិច្ចចរាចរណ៍អសន្តិសុខក៏ដូចជាការផ្ដួលរំលំរដ្ឋាភិបាលអញ្ចឹងចំពោះការរិះគន់អានេះគឺជាការយល់ឃើញរបស់ភាគីមួយទៅតាមដំណើរការរៀបខ្លួនតែសំខាន់អានេះគឺជាយន្តការនៃការរបស់ច្បាប់ដើម្បីការពារថែរក្សាសម្រាប់ឆ្លោះសាធារណៈក្នុងសង្គមក៏ដូចជារដ្ឋាភិបាលស្របច្បាប់ទៅក្នុងរដ្ឋាភិបាលមួយដែរបាទអាដាមលោកកឹមសុខាគឺជាសមាជិកសភាដូច្នេះលោកមានអភ័យឯកសិទ្ធិហេតុអ្វីសមាជិកនៅតែអាចចាប់ខ្លួនលោកទាំងមិនមានដីកានោះបាទក្នុងករណីនេះគឺជាបទល្មើសជាក់ស្ដែងអញ្ចឹងទេក្នុងបញ្ញត្តិនៃរដ្ឋធម្មនុញ្ញរបស់យើងក៏ដូចជាក្រមព្រំដែននិងក្រមតេទីគ្រប់គ្រងរបស់យើងគឺមិនមានបញ្ហាទំនាស់ទៅនឹងផ្លូវច្បាប់អីទេបើសិនជាបទល្មើសមិនជាក់ស្ដែងដើម្បីអាចធ្វើការចាប់ខ្លួនឬក៏ដំណើរការផ្សេងទៀតយើងត្រូវតែស្នើសុំលើកលែងឬក៏ដកអភ័យសិទ្ធិមុនក៏ប៉ុន្តែក្នុងករណីបទល្មើសជាក់ស្ដែងដូចនេះគឺមិនចាំបាច់មានការស្នើសុំដកអភ័យសិទ្ធិទេគឺអាជ្ញាធរសមត្ថកិច្ចអាចចាប់ខ្លួនពេលណាកន្លែងណាម៉ោងណាក៏បានដែរណា
សំខាន់គឺបន្ទាប់ពីចាប់ខ្លួនធ្វើការរាយការណ៍ជូនទៅសភាដោយសារគាត់ជាសមាជិកសមាគមហើយសភាពេលនោះគឺនឹងធ្វើការសម្រេចថាតើឲ្យប្រហារឬមិនក៏អត់ហើយប្រសិនបើចង់ឲ្យប្រហារចំណាយការនីតិវិធីនោះលុះត្រាតែមានការអនុម័តដោយសម្លេង3/4ហើយប្រសិនបើរកសម្លេង3/4មិនបានទេគឺបន្តស្អាតដំណើរការទេទីទៅលើបទល្មើសជាក់ស្ដែងនេះបានទេបាទអាដាមតាក់ទងជាមួយនឹងការឃុំខ្លួនអាដាមកឹមសុខាវិញសារព័ត៌មានក្នុងស្រុកបានចុះផ្សាយថាអាដាមកឹមសុខាត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំង ថ្លុងនៅក្នុងខេត្តត្បូងឃ្មុំទៅវិញមានការលើកឡើងថាការបញ្ជូនខ្លួនទៅឃុំនៅឯខេត្តដទៃក្រៅពីរាជធានីភ្នំពេញនេះគឺអាជ្ញាធរមានបំណងមិនចង់ឲ្យមានការប្រមូលផ្ដុំគ្នារបស់អ្នកគាំទ្រលោកកឹមសុខានៅរាជធានីភ្នំពេញជាការពិតទេបាទជាទូទៅការឃុំខ្លួននេះគឺអាចនៅកន្លែងណាក៏បានដែរអាចនៅខេត្តជាមួយក៏នៅរាជធានីភ្នំពេញឬមួយក៏នៅក្រៅរាជធានីភ្នំពេញបានគឺក្រោមរូបភាពថែរក្សាសម្ដាប់ធ្នាប់សន្តិសុខសាធារណៈតែប៉ុណ្ណោះឯងណាគឺទីមួយគឺការអនុវត្តច្បាប់ត្រូវតែធ្វើក៏ប៉ុន្តែទៅទៅក៏អាចមានការផ្សេងៗទៀតដើម្បីទប់ស្កាត់នៅបាតុភិបចលាចលដែលអាចប៉ះពាល់ទៅដល់សន្តិសុខនិងស្ថានភាពសាធារណៈបាទអរគុណអាដាមចិនម៉ាលីនសូមជាជូនមិត្តអ្នកស្ដាប់ថាអាដាមចិនម៉ាលីនគឺជាអ្នកនាំពាក្យក្រសួងយុតិធធម៌ខ្ញុំសូមអរគុណអាដាមនិងសូមជម្រាបលាអាដាមបាទក្រៅពីជជែកជាមួយអ្នកនាំពាក្យក្រសួងយុតិធធម៌សឿងភិរៈក៏បានសម្ភាសអនុប្រធានគណៈបកសង្គ្រោះជាតិគឺលោកស្រីមួសុខួរផងដែរលោកស្រីមួសុខួរបានចោទសួរថាប្រសិនបើរំលាយគណៈបកសង្គ្រោះជាតិតើចំណេញអ្វីដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយតកតងនឹងសំណួរថាតើគណៈបកសង្គ្រោះជាតិនឹងអាចប្រមូលផ្ដុំអ្នកគាំទ្រដើម្បីតវ៉ាឲ្យមានការដោះលែងលោកកឹមសុខាដែរឬក៏ទេលោកស្រីមួសុខួរបញ្ជាក់ថាមានតែការដោះស្រាយដោយការជជែកគ្នារវាងខ្មែរនិងខ្មែរប៉ុណ្ណោះទើបជាដំណោះស្រាយនៅក្នុងរឿងនេះតទៅនេះគឺជាបទសម្ភាសន៍រវាងសឿងភិរៈនិងលោកស្រីមួសុខួរជំរាបសួរលោកជំទាវមួសុខួរបាទចាជំរាបសួរចាបាទអរគុណលោកជំទាវដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះលោកជំទាវកាលពីរំលងអាទិត្យជញ្ចូលថ្ងៃទី3ខែកញ្ញាគឺលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្រោយពីមានការផ្សព្វផ្សាយវីដេអូមួយដែលជាការលើកឡើងរបស់លោកកឹមសុខាជំវិញការគាំទ្រសហរដ្ឋអាមេរិកសកម្មភាពនេះត្រូវបានរដ្ឋាភិបាលចាត់ទុកថាជាអំពើក្បត់ជាតិហើយមន្ត្រីនគរបាលចាត់ទុកថាជាបទល្មើសជាក់ស្ដែងលោកជំទាវក្នុងនាមលោកជំទាវជាអនុប្រធានគណៈបក្សសង្គ្រោះជាតិថាតើអាដាមកឹមសុខាបានប្រព្រឹត្តដោយការចាប់ប្រកាន់របស់អាជ្ញាធរនេះមែនទេបាទគណៈបក្សសង្គ្រោះជាតិសូមបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋជនរួមជាតិថាទី1ការចាប់ខ្លួនលោកប្រធានកឹមសុខាជាប្រធាននៃគណៈបក្សសង្គ្រោះជាតិហើយជាអ្នកតំណាងរាស្ត្រជាតិនោះគឺជាការចាប់ខ្លួនដោយតក់កុហកដោយខុសនីតិវិធីដាក់ឲ្យនឹងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដែលចែងអំពីអភ័យឯកសិទ្ធិនៃអ្នកតំណាងរាស្ត្រទី2គណៈបក្សសង្គ្រោះជាតិសូមបញ្ជាក់ម្ដងទៀតថាអំពាវនាវដល់សហគមន៍អន្តរជាតិដែលជាសហរដ្ឋទេសហត្ថលេខាជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសសូមបំពេញកាតព្វកិច្ចរបស់ខ្លួននៅក្នុងការធានាឲ្យមានការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាធានាឲ្យមានការមានលទ្ធិប្រជាធិបតេយ្យហើយដែលធ្វើឡើងដោយមានការបោះឆ្នោតដោយត្រឹមត្រូវនិងយុត្តិធម៌ដូច្នេះយើងសូមឲ្យមានការដោះលែងលោកប្រធានកឹមសុខាជាបន្ទាន់ដើម្បីឲ្យយើងជាខ្មែរទាំងអស់គ្នាកសាងលទ្ធិប្រជាធិបតេយ្យជាមួយគ្នាតាមរយៈការបោះឆ្នោតត្រឹមត្រូវនិងយុត្តិធម៌ដោយផ្ដល់ឱកាសសិទ្ធិជូនទៅដល់ម្ចាស់ឆ្នោតជាអ្នកសម្រេចលោកជំទាវនៅក្នុងវីដេអូឃ្លីបនោះគឺឃើញអាដាមកឹមសុខាបានឈរថ្លែងនៅចំពោះមុខអ្នកគាំទ្រមួយចំនួនប៉ុន្តែតើសំឡេងនោះជាសំឡេងរបស់អាដាមកឹមសុខាឬក៏ជាសំឡេងកាត់តឬយ៉ាងណាបាទលោកជំទាវបាទខ្ញុំសូមបញ្ជាក់ថាសេណារីយ៉ូនេះរៀបចំជាការរៀបចំសិក្សាចាហើយយើងឃើញហើយគឺថាប្រភពដែលរដ្ឋាភិបាលយកមកប្រើគឺប្រភពតែមួយទេជាប្រភពមួយដែលយើងដឹងថាជាបង្អែកនៃរដ្ឋាភិបាលតែមួយដែលជាប្រភពដែលមានរៀបចំដោយ Fresh News ជាប្រភពដែលយើងជឿជាក់ថាមិនឯករាជ្យទេដូច្នេះអ្វីដែលចេញមកពី Fresh News គឺជាប្រធានបទមួយដែលបានគិតរៀបចំទៅហើយដើម្បីចោទប្រកាន់មិនថាតែលោកប្រធានគឹមសុខាទេរហូតទៅដល់ចោទប្រកាន់គណៈបក្សសង្គ្រោះជាតិរហូតដល់ចោទប្រកាន់សង្គមស៊ីវិលរហូតដល់ចោទប្រកាន់
សារព័ត៌មានจัดប្រតិជាប្រភេទជារឿងដែលបានរៀបចំនៅក្នុងប្រធានបទនឹងទៅហើយតែចំពោះយើងវិញក្នុងនាមយើងជាគណៈបកសង្គ្រោះជាតិយើងសូមអំពាវនាវឲ្យមានការបញ្ចប់ទៅនៅក្នុងការយកប្រភពព័ត៌មានដែលមិនឯករាជ្យនេះយកមកធ្វើជាលេសនៅក្នុងការចាត់ចងអ្នកដែលជាសម្លេងប្រជាធិបតេយ្យយើងទាំងអស់គ្នាចង់ឲ្យមានការបោះឆ្នោតឲ្យត្រឹមត្រូវសេរីនិងយុត្តិធម៌បាទអរគុណលោកជំទាវមុននេះបន្តិចខ្ញុំបានជួបសម្ភាសជាមួយនឹងអ្នកនាំពាក្យក្រសួងយុត្តិធម៌គឺអាដាមឈិនម៉ាលីនអាដាមបានលើកឡើងថាការចាប់ខ្លួននេះអាចរកឃើញនៅទោសកំហុសដោយតែការចាប់ប្រកាន់មែនគឺអាចនឹងឈានទៅដល់ការរំលាយគណៈបកសង្គ្រោះជាតិចំពោះលោកជំទាវផ្ទាល់ជាអនុប្រធានគណៈបកសង្គ្រោះជាតិថាតើគណៈបកដោះស្រាយបែបណាឬក៏ឆ្លើយតបបែបណាបាទចំពោះយើងសូមឲ្យគិតពិចារណាទាំងអស់គ្នាក្នុងនាមយើងជាថ្នាក់ដឹកនាំក្តីក្នុងនាមយើងជាប្រជាពលរដ្ឋក្តីក្នុងនាមយើងជាខ្មែរទាំងអស់គ្នាបើសិនជាឈានទៅដល់ការរំលាយគណៈបកសង្គ្រោះជាតិបានប្រយោជន៍អ្វីចំណេញអ្វីដល់លទ្ធិប្រជាធិបតេយ្យដល់ប្រទេសជាតិយើងគឺជាសំណួរដែលខ្ញុំចង់សូមឲ្យយើងអ្នកដឹកនាំទាំងអស់ថ្នាក់ដឹកនាំនៃផ្នែកយើងទាំងអស់ប្រជាពលរដ្ឋទាំងអស់គ្នាតើចង់ឲ្យមានការចូលរួមនៃគណៈបកសង្គ្រោះជាតិដើម្បីឈានទៅរកការបោះឆ្នោតដ៏ត្រឹមត្រូវនិងយុត្តិធម៌ទេវាជាសំណួរចំពោះយើងវិញយើងនៅតែរក្សាជំហររបស់យើងទុកថាគណៈបកសង្គ្រោះជាតិជាគណៈបកស្របច្បាប់បានបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងនាមជាគណៈបកស្របច្បាប់ហើយកំពុងតែត្រៀមខ្លួនរៀបខ្លួនទៅចូលបោះឆ្នោតឲ្យត្រឹមត្រូវសេរីនិងយុត្តិធម៌បាទលោកជំទាវចំពោះគណៈបកប្រឆាំងផ្ទាល់ថាតើការចាប់ខ្លួននេះអាចធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2018ខាងមុខនេះដែរទេបាទគំដៅនៃនយោបាយនៅប្រទេសកម្ពុជាគឺចូលទៅដល់100អង្សាហើយមិនមែននៅតែក្តៅអ៊ុនទេក្តៅដល់100អង្សាហើយតាំងពីរៀបចំឲ្យមានការបិទសម្លេងអ្នកសារព័ត៌មានរៀបចំឲ្យមានឈប់ឲ្យមានការធ្វើបាតុកម្មដោយអហិង្សាតាមសាធារណៈផ្លូវសាធារណៈក្តីតាំងពីការចាប់ខ្លួនដាក់ទោសសមាជិកគណៈបកសង្គ្រោះជាតិព្រមទាំងមន្ត្រីនៃអង្គការសិទ្ធិមនុស្សព្រមទាំងរហូតឈានទៅដល់ចាប់ចងតំណាងរាស្ត្ររបស់យើងរហូតដល់ឥឡូវនេះបិទសារព័ត៌មានដែលឯករាជ្យហើយអង្គការក្រៅរដ្ឋាភិបាលអន្តរជាតិក៏ឈានទៅបិទហើយឲ្យសញ្ញារហូតទៅដល់សហគមន៍អឺរ៉ុបទៅទៀតទៅហើយឲ្យសញ្ញាទៅដល់ម្ចាស់ជំនួយទៅហើយនៅយុគនេះចាប់លើដឹកនាំកម្ពុជានៃគណៈបកសង្គ្រោះជាតិដែលជាគណៈបកតែមួយគត់ដែលអាចប្រជែងជាមួយគណៈបកកណ្ដាលអំណាចខ្ញុំជឿឃើញថាប្រជាពលរដ្ឋយើងព្រមទាំងសហគមន៍អន្តរជាតិទូជួលអស់ហើយតែសេណារីយ៉ូនេះប្រធានបទនេះរឿងនេះដើម្បីអ្វីចាមិនចំណេញដល់លទ្ធិប្រជាធិបតេយ្យមិនចំណេញដល់ប្រទេសជាតិយើងទេលោកជំទាវតាមស្ថានភាពនៅពេលនេះថាតើគណៈបកប្រឆាំងអាចនឹងមានការប្រមូលផ្ដុំអ្នកគាំទ្រដើម្បីតវ៉ាមានការដោះលែងលោកប្រធានកឹមសុខាដែរទេបាទខ្ញុំយល់ឃើញថាអ្វីដែលយើងត្រូវតែដោះទៅតាមការជជែកគ្នាខ្ញុំខ្មែររវាងខ្មែរចាហើយជាមួយគ្នានេះដែរក៏គណៈបកសង្គ្រោះជាតិសូមជម្រាបឲ្យច្បាស់យើងមានគោលការណ៍ច្បាស់លាស់យើងបានធ្វើសេចក្តីថ្លែងការណ៍ហើយគឺយើងនៅតែប្រកាន់យកអហិង្សាដំណោះស្រាយដោយសន្តិវិធីខ្មែរតែមួយទើបរកដោះស្រាយដំណោះស្រាយជូនប្រទេសជាតិយើងបានដោយសារតែអស់ពេលហើយខ្ញុំសូមបញ្ចប់បទសម្ភាសន៍ជាមួយលោកជំទាវ មូសុខួរតែប៉ុណ្ណេះសិនសូមជាជនមិត្តស្ដាប់ថាលោកជំទាវ មូសុខួរគឺជាអនុប្រធានគណៈបក្សសង្គ្រោះជាតិខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទអរគុណសឿងភិរៈដែលបានរៀបចំបទសម្ភាសន៍ជាមួយនឹងលោកជិនម៉ាលីនក៏ដូចជាលោកស្រីមួសុខួរលោកអ្នកនាងគិតត្រឹមរសៀលថ្ងៃអាទិត្យនេះប្រតិកម្មរិះគន់បានធ្លាក់មកជាហូរហែទាំងពីក្នុងនិងក្រៅប្រទេសក្រោយពីរដ្ឋបាលកម្ពុជាបានចាប់ខ្លួនលោកកឹមសុខាពីទោសក្បត់ជាតិប្រតិកម្មទាំងនោះបានបារម្ភពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជាហើយថែមទាំងមើលឃើញពីផលប៉ះពាល់ដល់ដំណើរការបោះឆ្នោតជាតិនាឆ្នាំក្រោយផងដែរអេងគឹមហុងរាយការណ៍ការ
ចាប់ខ្លួនលោកកឹមសុខាកំពុងធ្វើឲ្យស្ថានភាពវិវត្តទៅកម្រិតថ្មីមួយទៀតគួរឲ្យបារម្ភនេះគឺជាខ្លឹមសារនៃសេចក្តីថ្លែងការណ៍របស់សភាអាស៊ានឃ្លាំមើលសិទ្ធិមនុស្សនៅព្រឹកថ្ងៃអាទិត្យនេះសភាអាស៊ានបន្តទៀតថាគណៈការបោះឆ្នោតកំពុងខិតជិតមកដល់ការចាប់ខ្លួនលោកកឹមសុខានៅពេលនេះបានបង្ហាញកាន់តែច្បាស់ពីចេតនាបំផ្លាញគណៈបកប្រឆាំងពីសំណាក់គណៈបកកណ្ដាលអំណាចសភាអាស៊ានឃ្លាំមើលសិទ្ធិមនុស្សក៏សម្គាល់ថាអរិយាពេលជាច្រើនខែមកហើយដែលការប៉ុនប៉ងរបស់រដ្ឋាភិបាលនៅក្នុងការបំផិតបំភ័យគណៈបកប្រឆាំងចេះតែកើតមានឡើងហើយនៅពេលនេះវាហាក់ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ័យខ្លាចការបោះឆ្នោតហើយមិនចង់ឲ្យមានការប្រកួតប្រជែងសភាអាស៊ានឃ្លាំមើលសិទ្ធិមនុស្សដដែលបានអំពាវនាវឲ្យមានការដោះលែងលោកកឹមសុខាជាបន្ទាន់ដោយគ្មានលក្ខខណ្ឌចំណែកអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានចេញសេចក្តីថ្លែងការណ៍មួយដែលចាត់ទុកថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកំពុងដើរថយក្រោយតាមរយៈការចាប់ខ្លួនលោកកឹមសុខានាពេលនេះ Human Rights Watch ក៏បានអំពាវនាវឲ្យម្ចាស់ជំនួយបរទេសបើកកិច្ចប្រជុំជាមួយនឹងបណ្ដាស្ថានទូតកម្ពុជាប្រចាំនៅប្រទេសជាម្ចាស់ជំនួយដើម្បីពិភាក្សាពីបញ្ហានេះងាកមកមើលប្រតិកម្មនៅក្នុងស្រុកវិញលោកមឿនដុល្លារនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់មើលឃើញថាការចាប់ខ្លួនលោកកឹមសុខាធ្វើឡើងខុសនីតិវិធីត្រង់ថាការចាប់ខ្លួននេះធ្វើឡើងនៅម៉ោង 12 យប់ដែលផ្ទុយពីគោលការណ៍ព្រហ្មទណ្ឌដែលមិនអនុញ្ញាតឲ្យសមត្ថកិច្ចចូលទៅចាប់ខ្លួនដល់ក្នុងផ្ទះទាំងកណ្ដាលយប់បែបនេះទេធ្ងន់ធ្ងរយ៉ាងណាក៏ដោយសមត្ថកិច្ចគួរតែឡោមព័ទ្ធផ្ទះសិនដើម្បីចាប់ខ្លួននៅម៉ោង 6 ព្រឹកវិញនេះបើតាមលោកមឿនដុល្លារយល់ថាស្ថានភាពនយោបាយនៅកម្ពុជាកំពុងដើរថយក្រោយបន្ទាប់ពីការចាប់ខ្លួនមេដឹកនាំគណបកប្រឆាំងដែលជាដៃគូប្រជែងដ៏សំខាន់របស់គណបកកណ្ដាលអំណាចលោកបន្ថែមថាវាមិនមែនជាសញ្ញាល្អប្រមាណទេដែលផ្សារភ្ជាប់រឿងនេះជាមួយអាមេរិកព្រោះអាមេរិកគឺជាទីផ្សារនៃការនាំចេញដ៏សំខាន់របស់កម្ពុជាចំណែកលោកសៀភិរមប្រធានអង្គការសិទ្ធិលំនៅឋានមើលឃើញថាចំណាត់ការរបស់រដ្ឋាភិបាលចំពោះលោកកឹមសុខាធ្វើឡើងរៀងចាស់ដៃបន្តិចព្រោះបើលោកកឹមសុខាមានទោសក្បត់ជាតិមែនហើយអ្វីពីមុនមករដ្ឋសភាទទួលស្គាល់គាត់ជាសមាជិកសភាទៅវិញលោកបន្ថែមថាខ្លឹមសារលោកកឹមសុខានិយាយក្នុងវីដេអូពាក់ព័ន្ធនឹងសហរដ្ឋអាមេរិកគួរតែមានការសិក្សាឲ្យបានច្បាស់លាស់សិនបើពុំដូច្នោះទេកម្ពុជានឹងទទួលរងការរិះគន់ជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិនេះបើតាមលោកសៀភិរមលោកសូចន្ទថាអ្នកតាមដានបញ្ហាសង្គមនិងនយោបាយក៏យល់ឃើញដូចគ្នាដែរថាគួរតែមានការស៊ើបអង្កេតឲ្យបានច្បាស់លាស់សិនមុនពេលចោទលោកកឹមសុខាពីបទក្បត់ជាតិព្រោះពាក្យក្បត់ជាតិនេះវាមានលក្ខណៈធ្ងន់ធ្ងរសម្រាប់លោកសូចន្ទថារឿងនេះជារឿងនយោបាយជាងវិធានការអនុវត្តច្បាប់លោកបន្ថែមថានៅពេលដែលមេបកប្រឆាំងត្រូវបានចាប់ខ្លួនយ៉ាងដូចនេះច្បាស់ណាស់វានឹងប៉ះពាល់ដល់ដំណើរការបោះឆ្នោតជាតិនៅឆ្នាំក្រោយដោយលោកនាងជ្រាបហើយថាលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិទើបត្រូវបានសមត្ថកិច្ចចាប់ខ្លួនទាំងកណ្ដាលអាធ្រាត្រកាលពីយប់មិញនៅឯគេហដ្ឋានរបស់លោកក្នុងខណ្ឌទួលគោកក្រោមបទចោទអំពើក្បត់ជាតិដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌរបស់កម្ពុជាជាការកត់សម្គាល់នេះមិនមែនជាលើកទី1ទេដែលលោកកឹមសុខាត្រូវបានចោទប្រកាន់និងចាប់ខ្លួនញាត់គុកពីសំណាក់រដ្ឋាភិបាលឆ្លៀតឱកាសនេះយ៉ារ៉ាសាត់សូមសង្ខេបប្រវត្តិនៃរឿងរ៉ាវក្តីក្តាំការចោទប្រកាន់និងការចាប់ដាក់គុករបស់លោកកឹមសុខានៅក្នុងជីវិតនយោបាយរបស់លោកជូនប្រិយមិត្តអ្នកស្ដាប់ដូចតទៅក្នុងដំណើរជីវិតនយោបាយលោកកឹមសុខាបានជួបតែភាពរងកម្មតាមរយៈការគំរាមកំហែងការចាប់ប្រកាន់និងការចាប់វាគ្នបញ្ចូលគុកពីសំណាក់អាជ្ញាធរកម្ពុជាទាក់ទងនឹងបទចោទផ្សេងៗពីគ្នាឆ្នាំមុនលោកកឹមសុខាត្រូវបង្ខំចិត្តបង្ខាំងខ្លួនឯងនៅទីស្នាក់ការគណៈបក្សសង្គ្រោះជាតិអស់ជាច្រើនខែដោយសារតែសំណុំរឿងស្នេហាលួចលាក់ជាមួយកញ្ញាឃុំច័ន្ទរាទីហៅស្រីមុំរឿងរ៉ាវនេះបានបែកធ្លាយតាមរយៈ Facebook កាលពីដើមឆ្នាំ2016ប៉ុន្តែរឿងនេះមិនមែនជារឿងធ្ងន់ធ្ងរនោះឡើយរឿងដែលធ្ងន់ធ្ងរនោះគឺរឿងដែលលោកកឹមសុខាបដិសេធមិនព្រមចូលបំភ្លឺតាមការកោះហៅរបស់តុលាការក្រុងភ្នំពេញចំនួន2លើកក្នុងនាមជាសាក្សីទាក់ទងនឹងសំណុំរឿងស្នេហានោះអัยការអមសាលាដំបងរាជធានីភ្នំពេញបានចោទថាការប្រព្រឹត្តរបស់លោកកឹមសុខាដែលមិនបានចូលខ្លួនមកឆ្លើយបំភ្លឺទាំង2លើកនេះគឺជាបទល្មើសតាមមាត្រាទី538នៃក្រមព្រហ្មទណ្ឌព្រះរាជាណាចក្រកម្ពុជានៅទីបំផុតតុលាការបានស
សម្រេចដាក់ពន្ធនាគារចំនួន5ខែនិងពិន័យជាប្រាក់ចំនួន8សែនរៀលពីបទបដិសេធក្នុងការចូលខ្លួនប៉ុន្តែលោកកឹមសុខាមិនបានអនុវត្តទោសនោះឡើយដោយលោកសំងំលាក់ខ្លួនក្នុងស្នាក់ការគណៈបក្សសង្គ្រោះជាតិអស់ជាច្រើនខែលោកកឹមសុខាត្រូវបានប៉ូលីសប៉ុនប៉ងចាប់ខ្លួននៅស្នាក់ការគណៈបក្សសង្គ្រោះជាតិប៉ុន្តែសកម្មភាពនេះត្រូវបានបញ្ឈប់ដោយសារសកម្មជនគណៈបកប្រឆាំងរាប់រយនាក់នាំគ្នាទៅដេកយាមនៅក្នុងស្នាក់ការនោះទាំងថ្ងៃទាំងយប់នៅទីបំផុតកាលពីដើមខែធ្នូឆ្នាំ2016លោកកឹមសុខាត្រូវបានព្រះមហាក្សត្រព្រះរាជទានលើកលែងទោសរឿងមួយផ្សេងទៀតកាលពីអំឡុងឆ្នាំ2013ក្នុងខ្សែអាត់សម្លេងមួយដែលគេចោទថាជាសម្លេងរបស់លោកកឹមសុខាបាននិយាយថាទួលស្លែងជាគុកសបនិមិត្តភ្លាមទាំងជនរងគ្រោះរួចផុតពីគុកទួលស្លែងនិងប្រជាពលរដ្ឋដែលរងគ្រោះក្នុងរបបខ្មែរក្រហមជាច្រើនបានទាមទារឲ្យលោកកឹមសុខាសុំទោសជនរងគ្រោះក្នុងរបបខ្មែរក្រហមប៉ុន្តែលោកកឹមសុខាមិនបានសុំទោសឡើយដោយលោកថាលោកមិនបាននិយាយដោយការចាត់ប្រកាន់នោះទេនៅទីបំផុតមហាបាតុកម្មមួយត្រូវបានធ្វើឡើងទាំងនៅក្នុងទីក្រុងភ្នំពេញនិងនៅតាមបណ្ដាខេត្តនានាដោយសារតែសម្លេងលោកកឹមសុខាតាក់ទងនឹងការមិនទទួលស្គាល់គុកទួលស្លែងនោះនៅក្នុងឆ្នាំ2013ដដែលរដ្ឋសភាបានអនុម័តច្បាប់ប្រឆាំងនឹងអ្នកមិនទទួលស្គាល់របបខ្មែរក្រហមច្បាប់នោះមានឈ្មោះថាការប្រឆាំងការមិនទទួលស្គាល់អក្រិតកម្មដែលប្រព្រឹត្តឡើងក្នុងរយៈកាលនៃរបបកម្ពុជាប្រជាធិបតេយ្យបើតាមច្បាប់នោះអ្នកដែលមិនទទួលស្គាល់របបខ្មែរក្រហមដែលមានការសម្លាប់មនុស្សពី1ខែដល់2ឆ្នាំនិងពិន័យជាប្រាក់ពី1លានរៀលដល់4លានរៀលកាលពីចុងឆ្នាំ2015វិញកាលនោះលោកកឹមសុខាក្នុងនាមជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានជាប់ពន្ធនាគារបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទប្រកាន់លោកពីបទបរិហាកេរ្តិ៍ការចោទប្រកាន់របស់លោកនាយករដ្ឋមន្ត្រីគឺទាក់ទិននឹងបដាមួយលើកពីក្រោយលោកកឹមសុខាក្នុងពិធីជួបប្រជុំរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលបដានោះបានចោទប្រកាន់ថាលោកហ៊ុនសែនបានលក់ទឹកដីឲ្យវៀតណាមកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2005វេលាម៉ោង 13:30 នាទីលោកកឹមសុខាត្រូវបានអាជ្ញាធរចាប់យកទៅឃុំនៅក្នុងពន្ធនាគារព្រៃសរដោយចោទពីបទបរិហាកេរ្តិ៍និងជេរប្រមាថប្រមុខរដ្ឋាភិបាលលោកកឹមសុខាត្រូវបានដោះលែងពីពន្ធនាគារព្រៃសរវិញនៅថ្ងៃទី17ខែមករាឆ្នាំ2006លោកអ្នកនាងជុំវិញសំណុំរឿងលោកកឹមសុខានេះវិទ្យុបារាំងអន្តរជាតិនឹងធ្វើការតាមដានយ៉ាងយកចិត្តទុកដាក់ហើយនឹងជម្រាបជូនលោកអ្នកបន្ថែមទៀតនៅក្នុងកម្មវិធីព័ត៌មាននៅម៉ោង 7 យប់នេះ